ជម្រាបសួរបងប្អូនទាំងអស់គ្នាសួស្តីមកកាន់ឆានែលសាវដៃព្រំសម្រាប់វីដេអូមួយនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីការឆ្នៃប្រឌិតសួនច្បារសួនផ្កាតូចៗដោយតុបតែងជាលក្ខណៈមានអាងទឹកតូចៗនៅខាងក្នុងការតុបតែងសួនច្បារនេះគឺជារូបសួនច្បារតូចៗនៅក្នុងថូដែលយើងអាចតុបតែងវា ជាលក្ខណៈដូចជាផ្ទះដែលមានអាងទឹកមានកៅអីសម្រាប់បង្គុយឬក៏មានសួនច្បារមានរានហាលខាងមុខផ្ទះវាការតុបតែងបែបនេះមើលទៅវាមានលក្ខណៈស្រស់ស្អាតហើយនិងទាក់ទាញហើយវាប្លែកភ្នែកម្យ៉ាងដែរការរចនាសួនច្បារតូចៗនេះគឺយើងអាចធ្វើឡើងនៅក្នុងផើងធំៗឬក៏នៅក្នុង ទីក្លេមកផ្ទះក៏យើងអាចជួយវាបានដែរដោយការតុបតែងនៅក្នុងវីដេអូនេះគឺបង្ហាញពីការរៀបចំតុបតែងជាលក្ខណៈកូនផ្ទះដែលមានទេសភាពស្រស់ស្អាតមានអណ្ដូងទឹកឬក៏ស្រះទឹកសម្រាប់ហែលេងមានជាកៅអីឬបង់អង្គុយ និយាយទៅយើងឌីហ្សាញជាលក្ខណៈដូចជាលំនៅឋានដ៏ស្អាតប៉ុន្តែយើងឌីហ្សាញនៅក្នុងជាលក្ខណៈសួននៅក្នុងសួនតូចៗដែលមើលទៅស្អាតតែទីមែនទែនមានតាំងពីកន្លែងអង្គុយលេងកន្លែងទឹកធ្លាក់មានផ្ទះទេសភាពនេះវាជាគួរឲ្យចាប់អារម្មណ៍ខ្លាំងណាស់ សម្រាប់បងប្អូនទាំងអស់គ្នាដែលមិនទាន់បានចុច Subscribe សូមចុច Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពីឆានែលយើងខ្ញុំបន្តទៅទៀតនេះសូមទស្សនានៅកម្រងរូបភាពនៃការឆ្នៃប្រឌិតដ៏ស្រស់ស្អាតបង្កើតបានជាអាងទឹកតូចៗនៅក្នុងសួនច្បារដ៏ស្រស់ស្អាតតូចៗរបស់យើង